មិនគូសចេះគូសខាង គាត់បាននេះហ្នឹងណា នេះ4 5 6 7 មកខំប៉ាំងបាទបងប្អូនអរគ្នាឥឡូវនេះប្រូផលិតកំពុងតែហាត់ប្រាណណាអ៊ីអូលយហ្មងលយហ្មង ហ្វេនចាំមើល ហ្វេនស្អី ឥឡូវពងថាហាត់រាល់ថ្ងៃឥឡូវសាច់វាឡើងប្រចាំគ្នា អានេះគេហាត់ហ្នឹង ហ្នឹងហើយ នេះនេះទុកវាយក្បាលពោះទៅឆ្វក់ក្បាលពោះអើផលិតដាក់ក្បាលពោះមកយើងគុនខ្មែរ original from Cambodia យើងអានេះរបៀបបញ្ច្រកខ្លាញ់ខ្លាញ់ក្បាលពោះណែមើលប្រឹងហឹងមើលប្រឹងហឹងមើល ដៃគេទ្រាប់ក្បាលអើពើខ្លួនតិច 1 2 3អើចាំមើលចាំមើលឲ្យផលិតសាកវិញមកប្រពន្ធនេះវាយមកពោះវិញងាកឡើងឥឡូវយើងចាប់ដើមហាត់ប្រានយក6 6ហៅ6កង់វិញ ហើយបែកញើសខ្លះ វាយតិចតិចវាយខ្លាំងពេកងាប់ មកសំវាយអ្នកកាមេរ៉ាមែនមួយ ហី ដៃនេះ អូសាច់សសបាទ នៅតិចតិច បាយបាយតិចហ៎ គេមិនគូសចេះគូសខាងអាណាវាយខ្លាំងចឹង អានេះលេងខូច នេះបាយមួយបាទ អីវាយមែន នេះបាយ ទៅនេះមកវាយនេះ មកបាយកាមេរ៉ាមែនមួយ ហេ បាយទេ អូនេះមើលគេ អូឈឺតែបានបាយឈឺ មែនវាយតិចតិចណាវាយខ្លាំងខ្លាំងមកគេហាត់ទេ ចាំបាយក្បាលពុំមួយ គេហាត់ដើម្បីកម្លាំងដៃខ្លាំងបងប្អូនអរគ្នា មកបាយក្បាលពុំមួយ ឥឡូវនេះដោះបាពោះហើយ មកបាយក្បាលពុំមួយនេះមកបាយក្បាលពុំមួយ មកចុកនេះឃើញគេហាត់យកកម្លាំង ចុកពុំលេដៃចុកអត់ចេះ មើលខ្លាំងមើលហើយយ៉ាមើល ខាន់ទប់អត់រួចទេបាយវិញ ទៅបាត់ជាប់ហើយតាមថឹងបាន បានបានតាមចិត្ត សប៉ែតឡែតឯអឺឡានប៉ែតឡែតមកប៉ែតឡែតមកឡើយយកធ្វើមកឲ្យបាន6កង់សាច់ ឥឡូវសិតតែម្នាក់មួយកង់ម្នាក់មួយកង់ដឹងកាលបានវិញ គេវាយចែគេផ្ទះចឹងផ្ទះកាភៀន អូ មកបង 3គាត់បាននេះហ្នឹងណា នេះអានេះគឺវាយចែមកវាយ លើគ្រូ ឲ្យគ្រូណ លើគ្រូម្ដងមក ខាងផ្ទះដៃផ្ទះផ្ទះខាងគេ មង្គលមង្គល 3 4 5 6 7 មកខំប៉ាំង 8 ភឹង 9 10 អស់ចាមេ